ស្រីបងប្អូនរៀនថ្នាក់ទី5ទាំងអស់គ្នាមកដល់វីដេអូនេះលោកគ្រូនឹងលើកយកពីលំហាត់មួយហូបបង្រៀនបងប្អូនឥឡូវយើងទៅមើលលំហាត់ទាំងអស់គ្នាអញ្ចឹងលំហាត់គឺគេឲ្យយើងចូលបដូរខ្នាតទម្ងន់ខាងក្រោមណាចូលបដូរខ្នាតទម្ងន់ខាងក្រោមអញ្ចឹងគេឲ្យ 2 គីឡូក្រាម 100 ក្រាម ចឹងគេឲ្យយើងបដូរប៉ុណ្ណឹង2 គីឡូក្រាម 100 ក្រាមតើវាស្មើនឹងប៉ុន្មានក្រាមបាទឥឡូវលោកគ្រូមានតារាងមួយណាតារាងខ្នាតដូរទម្ងន់ហ្នឹងបាទអានេះគេហៅថាគីឡូក្រាមបាទហិកតូក្រាមដេកាក្រាមក្រាមដេស៊ីក្រាមសង់ទីក្រាមនិងមីលីក្រាមបាទអញ្ចឹងដើម្បីបដូរ 2 គីឡូក្រាមមួយរយក្រាមនឹងបានហើយវាទាំងអស់នោះវាស្មើនឹងប្រមាណក្រាមបាទគឺយើងត្រូវយកលេខនីមួយៗមកដាក់ក្នុងតារាងបាទឥឡូវយើងមើលនេះមុនគេបាទនេះ2 គីឡូក្រាមអញ្ចឹងយើងយកលេខ2ហ្នឹងមកដាក់កន្លែងគីឡូនេះជូគីឡូហ្នឹងបាទយើងនិយាយដាក់លេខ2មកបាទនេះ ហើយបន្តទៀតគឺគេសួររកកន្លែងក្រាមបាទនេះកន្លែងក្រាមអញ្ចឹងយើងដាក់លេខ0រហូតដល់កន្លែងក្រាមអញ្ចឹងគឺធំនេះបាទធំហ្នឹងអញ្ចឹងយើងដាក់លេខ0មកបន្តរហូតដល់ធំហ្នឹងបាទអញ្ចឹងបាន 1 បាន 2 គីឡូក្រាមមួយចូលអានេះម្ដងបាទនេះ100ក្រាមម្ដងអញ្ចឹងយើងយកលេខហ្នឹងមកដាក់ក្នុងតារាងដូចគ្នាដូចខាងមុខដែរប៉ុន្តែយើងត្រូវចំណាំបើចំណាំលេខកុំឲ្យយើងដាក់ទៅវាខុសអញ្ចឹងយើងត្រូវចំណាំលេខដែលនៅចិត្តអសរហ្នឹងណាហ្នឹងចិត្តអសរហ្នឹងអញ្ចឹងគឺលេខហ្នឹងគឺដាក់នៅកន្លែងក្រាមហ្នឹងមកបាទដាក់ក្នុងក្រាមមកអញ្ចឹងអានេះគឺមួយជួររបស់វាគឺរបស់ 2 គីឡូក្រាមអញ្ចឹង 100ក្រាមហ្នឹងគឺយើងដាក់ជួរទី 2មកបាទជួរទី 2 ដោយយើងដាក់លេខ0នេះនៅកន្លែងអក្សរនេះអញ្ចឹងនៅកន្លែងអក្សរនេះអញ្ចឹងដាក់លេខ0មកបាទនេះហើយបន្តទៀតនៅខាងមុខវាមាន 2 លេខទៀតបាទមានលេខ0 នេះហើយនឹងលេខ0នេះបាទអញ្ចឹងយើងដាក់បន្តបន្តមកបាទនេះអញ្ចឹងយើងដាក់អស់ហើយបាទ 2 គីឡូ ដាក់ហើយ 100 ដាក់ហើយបាទបន្តទៀតយើងត្រូវបូក លេខទាំង 2 ជួរហ្នឹងបញ្ចូលគ្នាបាទបូកលេខបញ្ចូលគ្នា ដើម្បីឃើញចម្លើយ បាទអញ្ចឹងដាក់បូកមក តែទៀតយើងបូក អញ្ចឹង 0 បូកនឹង 0 បាទបាន 0 0 បូកនឹង 0 បាន 0 0 បូកនឹង 1 បាន 1 បាទ 2 អត់ x បូក ទម្លាក់ បាទ អញ្ចឹងយើងយក ជួរទី 1 មកបូកជួរទី 2 គឺឃើញប៉ុណ្ណឹង 2100 បាទអញ្ចឹងយើងឃើញប៉ុណ្ណឹងហើយយើងអាចយកលេខប៉ុណ្ណឹងបាទជួរទី 3 ហ្នឹងយកមកដាក់ក្នុងប្រអប់នេះបានបាទយើងដាក់មកបាទហ្នឹងជាចម្លើយរបស់វាអញ្ចឹង 2 គីឡូក្រាម 100 ក្រាម កាលណាយើងបដូរទៅជាក្រាមគឺស្មើនឹង 2000 100 ក្រាម អញ្ចឹងលំហាត់នេះលោកគ្រូមានតែប៉ុណ្ណឹងហើយបើសិនជាបងប្អូនមានចម្ងល់តើតើនឹងការបដូរហើយនឹងបងប្អូនអាចខមមិនក្នុងក្រោមវីដេអូសួរលោកគ្រូបានជួបលោកគ្រូនៅវីដេអូក្រោយបន្តទៀត